ថ្ងៃនេះខ្ញុំសមញ្ញាជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពថ្ងៃនេះខ្ញុំលើកយកអត្ថបទថ្មីមកជម្រាបជូនពុកម៉ែជាទីស្ដាប់ដោយតទៅដោយមានចំណងជើងថាពិរោះខ្លាំងណាស់បាត់មុខតែមួយរយៈអតីតបេក្ខជនអិចហ្វីទ័រចេញចម្រៀងមួយបទត្រូវរឿងរ៉ាវយុវវ័យភាគច្រើន ត្រូវរឿងរ៉ាវយុវវ័យភាគច្រើនយ៉ាងណាសូមបងប្អូនទស្សនាជាមួយនឹងខ្ញុំតែមុននឹងទស្សនាអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រេបនិងសញ្ញាកណ្ដឹងឡាយនិងស៊ែរម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីចាភ្នំពេញកញ្ញាញ៉ែមរស្មីបេក្ខជនប្រឡងចម្រៀងកម្មវិធីអិចហ្វីទ័រឆ្នាំ2016ដែលទៅតែបញ្ចប់ស្ងាត់ស្ងាត់បានចូលខ្លួនមកបង្អួតដួងចិត្តមិត្តមិត្តយុវវ័យតាម រយៈបទចម្រៀងមួយបទដែលមានចំណងជើងថាសង្សារមួយខែឈឺចាប់មួយឆ្នាំពីរោះណាស់បងប្អូនកញ្ញាញ៉ែមរស្មីពិតជាមានសម្លេងពីរោះរណ្ដំស្ដាប់ហើយមិនចេះចិនណៃអមដោយរូបសម្រស់ដ៏ស្រស់សុភាថែមទៀតធ្វើឲ្យបទចម្រៀងមួយបទនេះកាន់តែធ្វើឲ្យមិត្តអ្នកស្ដាប់ចង់ស្ដាប់ម្ដងហើយម្ដងទៀត សម្រាប់បទថ្មីសង្សារមួយខែឈឺចាប់មួយឆ្នាំកាន់តែក្រាន់សំទោសពុកម៉ែបងប្អូនក្រាន់តែចំណងជើងយើងអាចទស្ទាយថាវាបានឆ្លោះបញ្ជាក់ពីរឿងពិតរបស់យុវវ័យភាគច្រើនដែលធ្លាប់ឆ្លងកាត់រឿងស្នេហាជូចត់រួចត្រូវបានបែកបាក់និងមិនអាចបំភ្លេចបាន បទសង្សារមួយខែឈឺចាប់មួយឆ្នាំជាការខិតខំសម្រិតសម្រាំងរបស់ក្រុមហ៊ុនការងារផលិតកម្មម៉ាកូតមីនីដែលត្រូវបានបញ្ចេញជាផ្លូវការនៅថ្ងៃចុងក្រោយនៃឆ្នាំ2019ថ្ងៃនេះតែម្ដងចង់ដឹងបទនេះមានអត្ថន័យយ៉ាងណាតោះ ស្ដាប់នឹងទស្សនាអឹមវីទាំងអស់គ្នាពុកម៉ែបងប្អូនចាអត្ថបទក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូនចុងក្រោយនេះខ្ញុំសូមឲ្យពុកម៉ែជួយចុចសាប់ស្ក្រេបនិងសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានអត្ថបទថ្មីៗពីឆាណែលរបស់នាងខ្ញុំចាខ្ញុំក៏សូមអរគុណដែលពុកម៉ែតាមស្ដាប់អត្ថបទតាំងពីដើមដល់ចប់ជាចុងក្រោយនាងខ្ញុំក៏សូមជម្រាបលាសូមអរគុណ